ជំរាបសួរបាទអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយហើយវីដេអូមួយនេះខ្ញុំនឹងមកបង្ហាញពីរបៀបដូរយកកីឡាករដូរយកអាយធំឬក៏អាចដូរយកយូនីហ្វមដោយប្រើ ហើយអ្នកខ្លះក៏គាត់មានបញ្ហាអេរ៉ឺទីទួតនៅចំណុចមួយចំនួនអញ្ចឹងខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាតែម្ដងអ្នកទាំងអស់នេះចូលមកគឺកលេចមកឃើញពងរបស់យើងហើយហើយសួរថាយើងចាំបាច់ត្រូវដោតខ្ញុំគិតថាអ្នកទាំងអស់នេះគួរតែមកចុច ហើយ34ដេទៀតខ្ញុំដាច់ដល់10000ហើយណោះអញ្ចឹងសួរថាខ្ញុំគួរតែទុកឲ្យវាដាច់ចោលហ្វ្រីហ្វ្រីឬក៏ខ្ញុំគួរតែដោយយកកលាករអញ្ចឹងគឺយើងគុំអីគឺគុំទុកចោលយើងគួរតែដោយយកកលាករទៅទោះអត់ស្រឡាញ់ក្រោយគឺត្រូវតែដោមកដោយសារតែប៉ះរបស់យើងតាមដែលខ្ញុំមាក់មើលទៅអាចតអខែ4ខែ5បានឡើង 20ពីរអញ្ចឹងវាយូរមែនតើតែម្ដងហើយរយៈពេល นี่อาถาถมจัดสบายเอ้ยยังโดទៅหรือก็ยังตกอาถมกายสบายไงนี่ยังตกจังยมอาเต็งกะลาก็ดอ 2 ចិនវាថែមមកផ្សេងថែមទៀតណាគឺថែមលីចិនទេប្រហែលជាអាយកនិចភាគរយទៅចាតែគេនឹងថែមហើយអាយថំកន្លែងនេះគឺមានតែអញ្ចឹងហើយនឹងអាចថ្ងៃមុខគេនឹងថែមយូនីហ្វមអញ្ចឹងយើងចាំដោយយកយូនីហ្វមទៀតបើសិនជាគេថែមឥឡូវយើងចូលមកកន្លែងដូរតែម្ដងអ្នករាល់ចង់ដូរយកលីចិនឥឡូវឧទាហរណ៍មួយចោះខ្ញុំដូរយកម៉ារ៉ាដូណាខ្ញុំចុចលើគាត់ខ្ញុំចុចពាក្យថា ចុចទៀតមកអូខេអញ្ចឹងវានឹងនាំយើងមកកាន់ប្រាវសឺរបស់យើងហើយហើយអ្វីដែលត្រូវធ្វើចុចពាក្យថាប្រូស៊ីតនឹងម្ដងទៀតតោះឥឡូវយើងចុចទៅមុខទៀតទៅមកដល់កន្លែងនេះគឺកន្លែងដែលយើងត្រូវវាយផាសវើដអាខោនកូដមីអាខោនប៉េសដែលអ្នកទាំងអស់គ្នាបង្កើតគឺអ្នកទាំងអស់គ្នានឹងឃើញអ៊ីមែលហើយតែគេនឹងដាក់ហ្នឹងអ៊ីមែលហ្នឹងប្រកាសជាអ្នកទាំងអស់គ្នាស្គាល់ព្រោះអីជាអាខោនរបស់អ្នកទាំងអស់គ្នាអញ្ច
password เนี่ย ต้อง ให้ white call password จัง เนี่ย ต้อง ให้ ถือ แต่ จํา password บ่ เนี่ย ต้อง ให้ ให้ 1 จํานวน ទៀត กด white ถือ ให้ ปន្តែ វា ដាក់ มา call load ដាក់ มา call load จัง จํา ខ្ញុំ បច្ចាក់ ថា ពេល ដែល យើង white ถือ ហើយ វា ខុស ដោយ សារ អី ដូច នេះ បើ អ្នក ត້ອງ ឲ្យ white ទៅ ខុស មាន ន័យ ថា អ្នក ត້ອງ គ្នា ត្រូវ តែ ចូល ទៅ ក្នុង website Konami ឥឡូវ បើ ឧទាហរណ៍ white ទៅ ខុស តើ យើង ត្រូវ test វា ធ្វើ ម៉េច ដើម្បី ថា password យើង white ត្រូវ មាន តែ ចេញ ខុស ទៀត អញ្ចឹង អ្នក ត້ອງ ត្រូវ មក ធ្វើ តាម ខ្ញុំ កន្លែង នេះ មួយ អ្នក ត້ອງ គ្នា ចូល មក ក្នុង browser ហ្នឹង តដែល មក ហើយ ចុច white search ពាក្យ ថា Konami ID ដូច ខ្ញុំ នេះ បន្ទាប់ មក យក alert គេ នេះ ដែល មាន my Konami ហ្នឹង អ្នក ត້ອງ យក ហ្នឹង ហើយ យក ពាក្យ ថា login ហើយ បន្ទាប់ មក ធ្វើ ការ white email និង password account PES របស់ អ្នក ត້ອງ គ្នា white នៅ កន្លែង ហ្នឹង white ឲ្យ បំពេញ រូប ផង ហើយ សួរ ថា ពេល white កន្លែង ហ្នឹង ទៅ ចូល អត់ បើ white កន្លែង ហ្នឹង ចូល ហើយ តើ ដូរ យក eFootbALL white password មិញ វា ថា ខុស ប្រកាស ជា អា browser ដែល អ្នក ត້ອງ គ្នា ពង ប្រើ ហ្នឹង វា មាន បញ្ហា អញ្ចឹង អ្នក ត້ອງ អាច clear history ឬ ក៏ លុប browser ហ្នឹង ចេញ បើ អ្នក ត້ອງ ប្រើ chrome លុប chrome ទៅ down វា សារ ថ្មី មក បន្ទាប់ មក ធ្វើ វា ទៅ អញ្ចឹង ខ្ញុំ ទៅ កន្លែង ដូរ eFootbALL point កន្លែង white password ដល់ ឥឡូវ password គឺ ខ្ញុំ white រួច រាល់ ខ្ញុំ ចុច ពាក្យ ថា login មក ហើយ បន្ទាប់ ពី ចុច ពាក្យ ថា login ឃើញ ចូល មក អ្នក ត້ອງ ត្រូវ ចុច grace accept ហើយ ចុច agree ហើយ នេះ ទៀត agree 2 តង់ ហើយ ចុច ពាក្យ ថា accept ហ្នឹង ទៅ okay ហើយ យើង ចូល ទៅ ក្នុង game របស់ យើង វិញ អ្នក ត້ອງ គ្នា យើង ចូល ទៅ គឺ យើង នឹង ទទួល បាន legend ហ្នឹង តែ ម្ដង ឥឡូវ យើង ចេញ មក ហើយ ចាំ មើល វា ពុំ តែ ដាល់ សិន នេះ អ្នក ត້ອງ គ្នា ទទួល បាន legend ហើយ អាច ធំ ផ្សេង ផ្សេង ទៀត គឺ ពេល ដែល អ្នក ត້ອງ ធ្វើ ម្ដង អញ្ចឹង ទៅ ពេល ដូរ យក ឲ្យ ផ្សេង ទៀត គឺ វា លេង ឲ្យ យើង ពេញ អី ចាំ មើល ខ្ញុំ ដូរ ឲ្យ មើល មួយ ទៀត អ្នក ត້ອງ គ្នា ចាំ មើល ឥឡូវ ខ្ញុំ បាន ហើយ នេះ Maradona ខ្ញុំ សាក់ ដោ មួយ ទៀត សិន ចាំ មើល វា ឲ្យ យើង ពេញ ទៀត អត់ ខ្ញុំ គិត ថា ពេល ដែល យើង ធ្វើ ម្ដង ហើយ វា លេង ឲ្យ យើង ពេញ ទៀត ហើយ គឺ យើង ដោយក ហ្មង នេះ អូខេ គឺ យើង ពេញ តែ ម្ដង គត់ បន្ទាប់ មក បន្ត ទៀត គឺ លេង ឲ្យ ពេញ អី ហើយ ហើយ អ្នក ត້ອງ នេះ អាច ចូល ចឹង ឥឡូវ ខ្ញុំ សុំ និយាយ តិច
bây giờ nhà đó này vay câu đồng mỹ nó không website mình nhiệt nhà đó này mọc lại nâng món bà xin gì nhà đó này vay nó không website nó hay khóc tí ra mình ra password khóc chẳng bà khóc password nhà đó này thử tay cho mọc lại forget your password bà tuộc máu vay email là bây giờ nhà đó này khóc password nâng tới hay một bên nhà so đi tam kế hay kê được nhà lấy câu tới không gmail à account bà nhà đó này chẳng lục in gmail nhà đó này tới kịp nhà câu thay nhà đó thì bà đô password đô ấy tới bà chết đô password tế mơ video để nhóm thu lập thơ hào nhóm thu lập bằng nghiến rồi biết đô password không bác kia đô thơ mạch nhà đó này khỏi tật sơ tất miên này đi có hồ mơ video nâng tới vì hiện du đá tăng bị đau mà mà nó ok anh đi được biết đôi do eFootbALL point nhẹ đó nghĩa nhưng phải eFootbALL point đôi do ai thâm đôi do là có một bạn đang ấy hay miền trung ngon miền bắc nhỉ ha cái lại nè add comment rồi có chat cho tôi không Facebook page back em địa bàn cũng lấy cho subscribe mà nè môi và to tiết phong chụp khi chụp một nhóm video cào cào tiết bye bye.